បាទសូមជំរាបសួរដល់បងបងប្អូនលោកតាលោកយាយប្រិមិត្តយើងដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយជំរាបសួរដែរបងបងអូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះខ្ញុំបាទតํานាងក្រុមហ៊ុន ABC បាទក៏មានវត្តមានរៀបចំជាប្រធានបတ်មួយទៀតតកតងទៅនឹងជំងឺរបេងឆ្អឹងបាទរបេងឆ្អឹងកាលពីម្សិលមិញបាទម្សិលមិញនឹង ខ្ញុំបាទបាននិយាយអំពីជំងឺរបេងសួតបាទឥឡូវនេះយើងចូលទៅដល់ជំងឺរបេងឆ្អឹងណ៎យើងមានជំងឺរបេងសួតជំងឺរបេងឆ្អឹងហើយនិងរបេងកូនកណ្ដោណ៎អញ្ចឹងយើងមានជំងឺនឹងច្រើនហើយជំងឺច្រើនទៀតបាទដែលខ្ញុំបាទនឹងលើកយកមកជម្រាបជូនបងប្អូនៗទាំងអស់ដែលកំពុងតែទស្សនាតាមដានបាទទាក់ទងទៅនឹងបញ្ហាសុខភាពណ៎ បាទហើយមុននឹងចូលទៅដល់ប្រធានបត្តរបស់យើងក៏ខ្ញុំបាទសូមជម្រាបជូនដែរថាប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន NBC យើងមានទៅតាមប្រព័ន្ធ YouTube បាទប្រព័ន្ធ YouTube ហ្នឹងគឺ Channel EBC ពន្លឺសុខភាពបាទ EBC ពន្លឺសុខភាពបាទនឹងតាមប្រព័ន្ធ YouTube បាទយើងយើងវាយ ABC ហ្នឹង ABC ហ្នឹងគឺអង់គ្លេសណាជាភាសាអង់គ្លេសទៅហើយដកឃ្លាបន្តិចមកហ្នឹងពលលឺសុខភាពបាទសរខ្មែរវិញណាបាទនឹងចង់បច្ច័យជូនឲ្យច្បាស់អញ្ចឹងអញ្ចឹងយើងយើងយកពាក្យ ABC ពលលឺសុខភាពមកឃើញហើយបាទទី2 page page ហ្នឹងគឺថាអឺ ABC ពលលឺសុខភាពដូចគ្នា page បាទ page នៅក្នុង Facebook ហ្នឹងណា បាទហើយមួយទៀតឈ្មោះរបស់ខ្ញុំបាទផ្ដាល់តែម្ដងគឺប៉ាងលីហូវបាទប៉ាងលីហូវបាទហើយមួយទៀតក្នុងពេចដែរប៉ាងលីហូវ ABC បាទអញ្ចឹងបងបងប្អូនទាំងអស់បាទអាចអញ្ជើញទស្សនានៅខ្សែវីដេអូមួយនេះណាហើយកុំភ្លេចជួយ share តតគ្នាផងហើយបរិធានបတ်របស់យើងណាគឺរបេងឆឹងបាទរបេងឆឹង ដែលយើងធ្លាប់ឮសូររបេងសួតហើយរបេងសួតហ្នឹងបានបញ្យលកាលពីថ្ងៃមុនហ្នឹងណាថ្ងៃនេះចូលដល់របេងឆ្អឹងហើយបន្ទាប់មកយើងនឹងមានជំងឺមួយទៀតរបេងកូនកដោណាបន្តបន្តគ្នាណាយកមកជំរាបជូនផ្ដាល់ជាចំណេះដឹងដល់បងបងអូនអូនហ្នឹងបាទអឺដែលសូមបញ្ជាក់ជូនថាលេខទូរស័ព្ទរបស់ក្រុមហ៊ុន MBC យើងមាន3ប្រព័ន្ធគឺ012ឬ015 012ឬ015ក៏តុយនោះ98 11 25 98 11 25បាទ012ក៏បាន015ក៏បានណាបាទនៅក្នុងនូវទូរស័ព្ទរបស់ក្រុមហ៊ុន MBC ហ្នឹងយើងមានប្រព័ន្ធដូចគ្នាតែគ្រាន់តែប្រព័ន្ធកុសគ្នាលេខដូចគ្នាមកខ្សែទៀត088 088នឹងថែមលេខ8មួយទៀតផងហើយហើយទៅកតុយដូចគ្នាទៀតគឺ9811 25 9811 25បាទអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន ABC បាទបាទអញ្ចឹងឥឡូវយើងចូលទៅដល់ប្រធានបត្តរបស់យើងគឺរបេងឆ្អឹងណាបងបងប្អូនប្រហែលជាធ្លាប់បានលឺហើយណាធ្លាប់បានយល់បានដឹងហើយណារបេងឆ្អឹងហ្នឹងបើនៅកែលោថាអឺมันតាន់ច្បាស់តាអាចអញ្ចឹង ណែស្ដាប់នឹងទស្សនាសាជាថ្មីទៀតណាឲ្យបានឲ្យបានយល់ស្ í ចម្រៅហើយជាពិសេសឈានតរោការការពារទុកមុនឬក៏ដោះស្រាយប្រសិនបើមានបញ្ហាណាឲ្យតាន់ពេលវេលាណាព្រោះជំងឺអីក៏ដោយបើកាលណាដោះស្រាយអត់តាន់ពេលទេអានឹងយើងហួសពេលចាប់ហើយបើទោះបីមានផលិតផលប្រកែឬក៏យ៉ាងណាយ៉ាងណានឹងឲ្យតហួសពេលគឺចាប់ដូចគ្នាហ្នឹងណាมันអាចនឹងបកែជាជាងហួសពេលទេណាដូចដូច ដោយដើម្បីសួតអីក៏ដោយផលិតផលថ្នាំប៉ការីប៉ិនមកទុកដោះស៊ូនោះលួយអស់ហើយមិនទេអានោះមិនកើតណាទៅមួយទេថ្នាំប៉ការីប៉ណ្ណាក៏ទៅមួយដែរបាទអញ្ចឹងហើយបានថាយើងនិយាយដើគ្លីថាឲ្យតាន់ពេវេលាបាទអញ្ចឹងយើងឃើញថា bone tuberculosis ណាក៏ bone tb បើសារអង់គ្លេសហៅថា bone tuberculosis ណា បាទហ្នឹងគまいយើងជំងឺរបេងឆ្អឹងអញ្ចឹងរបេងឆ្អឹងហ្នឹងយើងយើងធ្លាប់លឺតារបេងសួតឥឡូវរបេងឆ្អឹងហ្នឹងវាយ៉ាងម៉េចណាតាមពិតវាអត់ខុសគ្នាទេជាមួយនឹងជំងឺរបេងសួតហ្នឹងណាវាបកកល់ឡើងដោយមេរោគហ្នឹងគឺដូចគ្នាណាវាគាត់ថាមួយវាចូលទៅក្នុងសួតឯមួយវាចេញពីសួតមកឆ្អឹងណាវាចេះវាគាត់ថាបែបហ្នឹងឯងតែបើថាវាខុសគ្នាហ្នឹងមិនខុសទេប៉ុន្តែជំងឺហ្នឹងក៏គ្រោះថ្នាក់ដែរណា ណ៎របែងឆ្អឹងហ្នឹងបើស្ិននៅក្នុងករណីទុកឲ្យវាមេរោគហ្នឹងវាវាបំផ្លាញឆ្អឹងអស់ចប់ដូចគ្នាទៅជាពិការណ៎សពបែបយ៉ាងអាហ្នឹងគឺយើងត្រូវយល់អញ្ចឹងណាបាទអញ្ចឹងឥឡូវយើងចូលនេះជំងឺរបែងឆ្អឹងជំងឺរបែងឆ្អឹងជាប្រភេទជំងឺដែលវាយប្រហារទៅលើឆ្អឹងណ៎ឆ្អឹងជាពិសេសឆ្អឹងកងខ្នងនៅឆ្អឹងកងខ្នងហើយឆ្អឹងវែងវែងហើយស្លាក់បីកន្លែងនៅជំងឺហ្នឹងកើត នៅ3កន្លែងគឺមាននឹងឆ្អឹងកងខ្នងយើងនៅវិក្រ ாய் នោះនេះឆ្អឹងកងខ្នងពីក្រ ாய் នោះបាទអានឹងហើយនឹងឆ្អឹងឆ្អឹងអឺស្មងជើងឆ្អឹងភ្លៅហើយឆ្អឹងវិញវិញនោះហើយនឹងស្លាក់បាទហើយនឹងស្លាក់ណាអញ្ចឹងជំងឺរបែងឆ្អឹងហ្នឹងគឺច្រើនតែវាកើតឡើងហើយវាយប្រហារទៅលើឆ្អឹងទាំង3កន្លែងហ្នឹងភិកច្រើនបងហ្នឹងគឺសឹងទាំងអស់ ចឹងតើប៉ុន្តែខ្លាំងជាងគេបំផុតដែលយើងអាចជួបគឺឆ្អឹងឆ្អឹងជើងណាឆ្អឹងផ្លូវពីតពីណែដងខ្លួនទៅផ្លូវហ្នឹងហើយតពីផ្លូវទៅស្មងជើងហ្នឹងអានឹងសាបូកើតណាប៉ុន្តែដែលសាបូជាងគេនោះគឺឆ្អឹងកងខ្នងអានឹងសាបូហ่ะបាទណែដែលជាទូទៅជារនឹងកើតអញ្ចឹងណាបាទយើងហៅថា spinal tuberculosis ណែ spinal chuboculozi នឹងណែរបែងរបែងឆ្អឹងណាបាទអញ្ចឹងគឺជាជំងឺដែលដែលវ័យប្រហាទៅលើឆ្អឹងកងខ្នងនឹងឆ្អឹងវែងវែងហើយនឹងស្លាក់ណែស្លាក់នឹងក៏ជារបៃឆ្អឹងដែរណាបាទអាអាស្លាក់ដែលរបែងឆ្អឹងនោះហ្នឹងងាយព្យាបាលទេមិនងាយទេអាហ្នឹងគឺធ្ងន់ណាអានេះជាពិសេសបើព្យាបាលមិនតាន់ហើយមិនដឹងសាច់រឿងអាហ្នឹងគឺធ្ងន់ណែធ្ងន់អាចខូចស្លាក់ទាំងស្រុងអាចរោគពិការ ហើយដល់វា C ឆ្អឹងអស់ចឹងទៅវាពិការហើយអានឹងអត់អាចដោះបានឡើងវិញទេអញ្ចឹងបានយើងត្រូវយល់ណាបាទអឺរោគសញ្ញាបាទឥឡូវយើងមើលរោគសញ្ញាតើតើរោគសញ្ញានៃជំងឺរបេងឆ្អឹងហ្នឹងវាមានរោគសញ្ញារបៀបម៉េចបាទយើងមើលបើសិនក្នុងករណីយើងមានការចុកចាប់ក្នុងឆ្អឹងហ្នឹងហើយបើប៉ិនិតទៅលើឆ្អឹងហ្នឹងវាអត់ពុកអត់ស្ពោទេអានឹងវាចូលអាជំងឺហ្នឹងឯណា បាទហើយក៏យើងត្រូវដឹងពីប្រវត្តិដែរណាដឹងពីប្រវត្តិជួនកាលណាក្នុងក្រុមគ្រូសាវាមានឈ្មោះរបេងអីជាដើមលាក់អីក៏យើងត្រូវមើតាមនឹងដែរណាបាទអញ្ចឹងជំងឺរបេងឆ្អឹងនេះរោគសញ្ញាមានច្រើនប៉ុន្តែរោគសញ្ញាដែលឲ្យយើងដឹងរោគសញ្ញាដែលបង្ហាញអំពីអឺការដែលអាចកើតជំងឺរបេងឆ្អឹងហ្នឹងគឺចុកចាប់នៅក្នុងឆ្អឹងហ្នឹងតែម្ដងបាទចុកចាប់នៅក្នុងឆ្អឹង តែអញ្ចឹងហ្នឹងគឺឈឺបាឈឺហ្នឹងឈឺមិនមែនឈឺធម្មតាទេឈឺងុំអាហ្នឹងឈឺងុំអញ្ចឹងទៅក្នុងហ្នឹងបាឈឺហ្នឹងឈឺពីស្រាលណទៅធ្ងន់ទៅធ្ងន់ទៅណពីស្រាលទៅធ្ងន់ទៅធ្ងន់ទៅមិនមែនឈឺបាត់ឈឺបាត់ទេអាហ្នឹងណប៉ន្តែបងវាអាចយ៉ាងដែរអាចឈឺបាត់ឈឺបាត់ប៉ុន្តែអស់ពីបាត់វាទៅធ្ងន់ហើយណហើយធ្ងន់ហ្នឹងធ្ងន់ទៅធ្ងន់ទៅងុំធ្ងន់ងុំអាហ្នឹងមិនមែនធ្ងន់ អឺសាលេធ្ងន់ងុំនៅក្នុងហ្នឹងណាអានឹងឈ្មោះឈ្មោះឈ្មោះបែបហ្នឹងណាឈ្មោះបែបហ្នឹងអញ្ចឹងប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 ្អូនណាគួរតែស្គាល់នៅរុកសញ្ញានៃជំងឺរបែងឆ្អឹងនេះបាទហើយវាអាចនៅនឹងកំផ្លូវយើងណានៅនឹងកំផ្លូវយើងអាចនៅនឹងស្មងជើងចុះទៅក្រោមទឹមក្បាលជង្គង់ចុះទៅក្រោមណាអាចអញ្ចឹងហើយនឹងខ្នងនៃខ្នងពីក្រោយហ្នឹងឆ្អឹងកងខ្នងណាបាទពីនេះឆ្អឹងកងកនេះចុះទៅ ទៅដល់ឆ្អឹងកងកជើងគូតណែអានឹងយើងមើលកន្លែងហ្នឹងណែជាពិសេសនៅតំបន់ពាក់កដាលនៃឆ្អឹងកងខ្នងហ្នឹងគឺច្រើនតែកើតប៉ិនបើសួរតែកើតហ្នឹងយ៉ាងម៉េចបើសើកើតហីអត់ព្យាបាលឬក៏ព្យាបាលមិនជាអានឹងខូចឆ្អឹងហ្នឹងមកអានឹងគឺគឺមានន័យថាមនុស្សហ្នឹងទៅបើថាវាយវាយវាយតំបងអត់កើតទេណែមានន័យថាទៅខូចត្រង់ត្រាយឆ្អឹងកងខ្នងហ្នឹងមនុស្សទៅអឺខ្លួនហ្នឹងទៅប៉ែនទៅអែនទៅពុនទៅ អូនចឹងទៅណាឧទាហរណ៍តាតែវិិច្វិិច្ចឹងទៅឬកកមកមចេះមកបានន័យថាឆ្អឹងកងឌីសហ្នឹងវាខូចបាទឌីសហ្នឹងវាខូចអាឌីសកងកងកងហ្នឹងខូចវាស៊ីពុកអស់ណាស៊ីពុកអស់មេរោគហ្នឹងស៊ីពុកឆ្អឹងឌីហ្នឹងអស់ហើយដល់អញ្ចឹងជួនកាលវាមិនធ្រងណាវាតែវិិច្ចចេះណាជួនកាលវាទឹកកោកមចេះណាអាហ្នឹងបើចង់និយាយថាបើទក់ឲ្យធ្ងន់ធ្ងរដល់ដកស្រាយអត់ចេញណា បាទជំងឺរបែងឆ្អឹងហ្នឹងបើសិនវាប៉ះពាល់ទៅដល់វៃបាហាទៅលើឆ្អឹងកងខ្នងតែបើសិននៅក្នុងបើពាក់ពន្ធទៅនឹងឆ្អឹងវែងវែងដូចជានៅនឹងឆ្អឹងក្ផ្លូវឆ្អឹងពីក្បាលជង្គង់ចុះទៅក្រោមអីអាហ្នឹងវាមិនវិជ្ជមិនវេប៉ុន្តែវាពុកផុយដែរបាទវាអាចនឹងឈឺចាប់រហូតដល់ជើងហ្នឹងពិការណាបាទហើមនៅកន្លែងដែលរលាកនៅពេលខ្លះកន្លែងស្លាកហ្នឹងអាចរលាក ភេទចៅនឹងស្លាកអាហ្នឹងបើសិនវាមេរោគហ្នឹងវាវាយបាហាទៅលើណាទៅលើអាឆ្អឹងហ្នឹងជាពិសេសកន្លែងស្លាកហ្នឹងគឺថាវាហើមកហ្នឹងបាទហើយសូកគេដឹងតាមរយៈអីអាហ្នឹងការដឹងវាតាមរយៈមើលឈាមណាគេស្វែងរកពពួកមេរោគលបេងមើលឈាមមើលកំហាកបាទហើយជាពិសេសឈាមហ្នឹងតែម្ដងហើយរហូតដល់អេកូអីទៀតណាអេកូនៅកន្លែងដែលឈឺចាប់ហ្នឹងណា បាទដើម្បីផ្សំគ្នានេះទៅមើលច្រើនយ៉ាងណាមិនមែនមើលតែមួយពីរសាច់រឿងទេមើលច្រើនយ៉ាងផ្សំគ្នាកំណត់បានថាជារបិញឆ្អឹងណាបាទអញ្ចឹងចុកចាប់ណាចុកចាប់ក្នុងឆ្អឹងឲ្យឈឺងុំអញ្ចឹងណាហើយហើមកន្លែងដែលរលាកហ្នឹងនៅចុះទងមុននៅស្រកទងមុនមែននីថាមនុស្សជាស្គមទៅស្គមហ្នឹងជាចាប់ក្នុងឆ្អឹងហ្នឹងបាទបាយមិនសូវបានទេអាហ្នឹងគឺគឺមិនសូវឃ្លៀនទេវាมันខុសគ្នាជាមួយនឹងរបិញសួតទេ ភេទអ្នកដែលកើតនឹងបើតាមដែលរូបរាងកាយអ្នកកើតនឹងវាធម្មតាជំងឺនឹងវាយូរវែងបាទវាយូរតែអញ្ចឹងមនុស្សនោះហូបបាយមិនបានវាស្គមតែជូរទៅណាអញ្ចឹងទងនឹងចុះហើយណាក িলো នឹងចុះហើយណាហើយគ្រុនជាប្រចាំបាទគ្រុនជាប្រចាំនោះចង់និយាយថាមនុស្សវាចាញ់បើនិយាយចាញ់លងាយចាញ់គ្រុនវាអត់មានកម្ដៅក្នុងខ្លួនតិចក្នុងខ្លួនអឺធម្មតាវាត្រូវមានកម្ដៅទុបតុលជាមួយនឹងអាកាសធាតុទុបតុលជាមួយនឹងសភាព ប្រៃប្រួលនេះអាកាសធាតុខាងក្រៅប៉ុន្តែដោយសារតែរាងកាយនឹងគឺថាប្រព័ន្ធការពារធ្លាក់ចុះផងណាយើងមានជំងឺហ្នឹងដោយអញ្ចឹងទៅអាការៈទុបតុលជាមួយការប្រៃប្រួលនៃអាកាសធាតុហ្នឹងអត់ស្ូវបានទេអញ្ចឹងកើតគ្រុនញឹកញាប់ណាកើតគ្រុនញឹកញាប់ល្ងាខុសធម្មតាធម្មតាមនុស្សយើងគឺមានកម្ដៅដើម្បីទុបតុលជាមួយសភាពខាងក្រៅជាពិសេសនៅពេលក្ដីក្ដីហ្នឹងកម្ដៅវាខ្លាំងណាទុបតុលបានក្ដីក្ដីហ្នឹងណាហើយបើចាស់ហ្នឹងក៏ គាត់យើងយើងធ្លាក់បន្តិចណាធ្លាក់អញ្ចឹងហើយបានចាស់ចាស់គាត់ទុបមិនសូវបានជាមួយនឹងអធិការអាការតជារីចាស់ចាស់ណាបើក្មេងអាចបានបាទប៉ុន្តែបើអ្នកជំងឺរបេងឆ្អឹងរបេងសួតហ្នឹងគឺផាកផែគ្នាហ្នឹងទុបបានទេច្រើនលងាខុសប្រកដីបាទហើយបែកញើសស្្អិតពេលយប់បាទបែកញើសស្្អិតពេលយប់សញ្ញាណាហ្នឹងសញ្ញាសញ្ញាហ្នឹងគឺជាសញ្ញាច្រើនចម្រុះគ្នាមិនមិនប្រកាសថាឲ្យតែបែកញើសស្្អិតពេលយប់សួតរបេងឆ្អឹងមែនទេ វាគាត់ទៅជាសញ្ញាឲ្យយើងដឹងហើយគុំនៃសញ្ញាទាំង lain ទៅអាចកំណត់បានណាចុងបែកយើងស្អិតចឹងទៅគ្រុនផងចុះតំនឹងផងឈឺក្នុងឆ្អឹងផងចឹងហ្នឹងណាអានឹងយើងអាចកំណត់បានណាប៉ុន្តែនៅតែមិនកំណត់ថា100%ទៀតតោះយើងប៉និតមើលឆ្អឹងមើលអីជាដើមលាក់មើលឈាមមើលអីទៀតបាទគាត់ទៅជាសញ្ញាឲ្យដឹងចឹងបាទខូចទ្រុងទ្រៃឆ្អឹងឬក៏ពីកាអានេះបើមិនក្នុងករណីវាធ្ងន់ បាទបើសិនក្នុងករណីវិធ្ងន់វាខូចត្រង់ត្រីឆ្អឹងណាមានន័យថាអាឆ្អឹងកងខ្នងហ្នឹងភាជាពិសេសគឺកន្លែងហ្នឹងដែលរបែងឆ្អឹងហ្នឹងចៅតែຖືກទុកកន្លែងហ្នឹងជាងគេអាឆ្អឹងកងខ្នងហ្នឹងវាវែកវេរវាខូចយល់ណាខូចខូចធម្មតាឆ្អឹងកងខ្នងយើងវាមានយើងភាសាខ្មែរហៅថាមានសើវាវាបត់បែនបានណាវាបត់បែនចឹងបានដល់អនុតើកាលណាវាកូមកូមទៅចឹងបណ្ដោយ ណេះរកទៅវាវិជ្ជទៅខាងចេះបដោយណាអានឹងដោយសារវាស៊ីទៅស៊ីអាមេរុកវាស៊ីឆ្អឹងនេះនេះនេះហ្នឹងបាទរហូតដល់វាខូចទ្រងទេអស់អានឹងបាត់បែរណាត់បានទេវាទៅវិជ្ជទៅមិនទៅអញ្ចឹងហើយបាទជំងឺហ្នឹងវាវាបហៈបរហេលទៅនឹងជំងឺសលាក់ប៉ិនជំងឺសលាក់វាចានធ្វើទុកនៅផ្នែកសលាក់បាទវាមិនសូវធ្វើទុកនៅនឹងឆ្អឹងកងខ្នងទេវាលើកលែងតែមានជំងឺរបែងឆ្អឹងហ្នឹងឬក៏ជំងឺពុកឆ្អឹងកងខ្នង ណែវាវាចើអញ្ចឹងណាបើពុកឆ្អឹងកងខ្នងហ្នឹងក៏អាចពុកដែរហ្នឹងក៏អាចពុកដែរប៉ុន្តែពុកហ្នឹងវានៅក្រាន់បើប៉ុន្តែវាយើងនិយាយថាក្រាន់បើក៏បានយើងមិននិយាយថាក្រាន់បើក៏មិនបានទេព្រោះអាហ្នឹងវាអាចស្រាលបើស្រាលវានៅក្រាន់បើតែវាធ្ងន់វាមិនក្រាន់បើវាធ្ងន់ដូចគ្នាហ្នឹងតែគ្រាន់តែគ្រោះធ្នាក់ខ្លាំងហ្នឹងគឺគឺលបេងលបេងឆ្អឹងហ្នឹងធ្ងន់ជាងជាងជំងឺស្លាក់ធម្មតាឬក៏ជំងឺណែពុកឆ្អឹងធម្មតាណា ពុកឆ្អឹងនៅកែកើតបាទពុកបីខ្វែងអីនៅកែកើតមិនត្រូវអីហ្នឹងទេគេតែកុំឲ្យតែបបាក់ខាងក្នុងនឹងទៀតណាបើនៅបេងឆ្អឹងបើជុលធ្ងន់អាហ្នឹងកែអត់កើតទេបាទជុលជុលដល់វាស៊ីឆ្អឹងក៏អស់បបាក់កាយហ្នឹងມັນងាយទេនៅມັນងាយកែទេបើបើថាពុកឆ្អឹងនៅកែនៅនៅកែបានអញ្ចឹងបានថាជំងឺយើងត្រូវយល់ហើយត្រូវដឹងពីស្ថានភាពបើសិនទុកឲ្យធ្ងន់ក៏បបាក់កាយដែរអញ្ចឹងបានបញ្ជាក់ជូនបងបងប្អូនឲ្យជ្រាបណា អញ្ចឹងសញ្ញាមួយទៀតដែលសញ្ញានេះសញ្ញាធ្ងន់នេះមិនមែនសញ្ញាស្រាលទេគឺខូចត្រង់ទ្រែងឆ្អឹងណារហូតដល់វាពិការណាពិការចង់និយាយថាវាឡើងមានចលនាដូចដើមណាឆ្អឹងកងខ្នងយើងអាចពត់អញ្ចេះក៏បានអោនអញ្ចេះក៏ទៅរួចឆ្វេងអញ្ចេះក៏បានអញ្ចឹងវាមានសើវាបត់បែនទៅតាមចលនាដែលយើងចង់បានអានឹងឆ្អឹងកងខ្នងយើងអញ្ចឹងណាប៉ិនដល់ពេលវាវាកើតអាជំងឺរបេងហ្នឹងវាខូចអាឌីសហ្នឹង ដល់ខូច đi វារឹងឆ្កឹងទៅហ្មងបើខូច2 3ឌីស4 5ឌីសអីចឹងទៅណាអញ្ចឹងអាកងឆ្អឹងកងឌីស1 1ហ្នឹងវាខូចហើយតែខូចវារឹងរឹងឆ្កឹងអត់មានបាត់បែងបានទេអាហ្នឹងបើបើថាវាខូចវាស្រុកទៅឯណាទៅហ្នឹងបាត់ហើយអញ្ចឹងហើយនេះវាជារឿងមួយដែលមានការលំបាកដែរណាបើសិនយើងទុកឲ្យធមុតហ្នឹងក៏មានការលំបាកដែរមិនស្រួលប្រហែលទេបាទហើយជំងឺនេះតែងតែប៉ះពាល់ប្រព័ន្ធប្រសាទរបស់គូក្បាលទៀត បាទអ្នកដែលជំងឺកើតរបេងឆ្អឹងហ្នឹងបើសិនក្មេងៗហ្នឹងភ័យច្រើនណាវាទៅខូចខួរក្បាលហ្នឹងទៀតវាទៅជាមនុស្សហ្នឹងលីលើអីក៏មានអាចថាបានដែរអាហ្នឹងវាស្រ័យទៅលើការប៉ះពាល់ទេបើសិនតែប៉ះពាល់ឆ្អឹងភ្លៅឆ្អឹងស្មងជើងទៅក្រោមអីយ៉ាងណាអាហ្នឹងមិនសូវអីប្រមាណទេតែបើប៉ះពាល់ឆ្អឹងកងខ្នងអាហ្នឹងច្រើនធ្វើទុកទៅដល់ប្រព័ន្ធប្រសាទ ណែប្រព័ន្ធប្រាសាទគូកបាលព្រោះវាមានទខ្សែប្រាសាទតពីលើចូលគូកបាលដើម្បីជាការរំញោចណែដឹងណែសេនស័រណែអានេះពោះដឹងព័ត៌មានពីគូកបាលមកប៉ិនដល់ពេលអញ្ចឹងទៅប៉ះផ្ពលក្មេងហ្នឹងណែភ្នាក់ច្រើអ្នកកើតហ្នឹងជាពិសេសក្មេងបាទរហូតដល់ខ្មែរយើងអ៊ីតាលីលើគូកបាលហ្នឹងលេងអានេះរបៀបដូចចង់ទខ្សែប្រាសាទអញ្ចឹងណាបាទអានេះក៏វាពាក់ព័ន្ធទៅនឹងការរបែងឆ្អឹងនឹងដែរ ណែអើកោចអឹងកងហ្នឹងវាទៅជាកោមវាទៅជាខុសប្រកក្តីណាវាមិនដូចជាមនុស្សធម្មតាណាចង់និយាយចឹងបាទអញ្ចឹងនេះជារោគសញ្ញាណាបងបងប្អូនអូនគួរតយល់តเตងជាមួយរបែងឆ្អឹងហ្នឹងណារោគសញ្ញាណាដូចបានលើកឡើងមិនអញ្ចឹងណាអញ្ចឹងយើងដឹងហើយថាចុកចាប់ក្នុងឆ្អឹងហ្នឹងជាសញ្ញាយល់ដឹងនៅខាងបំផុតហើយចុកចាប់ហ្នឹងពីស្រាលទៅធ្ងន់ងុំទៅងុំទៅនៅឈឺខ្លាំងទៅហើយងុំជាប់អាហ្នឹងចឹង បាទប៉ណ្ណាអាងុំជាប់មួយយាយធ្វើຕົកធ្ងន់ណាណាបើបន្តិចទួចពីដើមវាដូចគ្នាវាចកឈើច្បတ်ឈើបាត់ហ្នឹងប៉ណ្ណាចាប់ដើមរឹតទៅរឹតតែណាហើមនៅកន្លែងណាដែលមានការរលាកអាហ្នឹងជាពិសេសវាប៉ះពាល់ទៅដល់ស្លាកអាហ្នឹងអាចហើមណាឲ្យចុះទងន់ណាចុះទងន់នៅបញ្ញាសាជាតិថ្មីណាចុះទងន់បាទយើងធម្មតារបេងឈើងហ្នឹងវាដូចរបេងសួតអញ្ចឹងក៏ហូបមិនបានទេហ្នឹងណាអត់ឲ្យឃ្លានទេ នៅជាទូទៅច្រើនមិនសូវឲ្យឃ្លៀនទេច្រើនអញ្ចឹងណាហើយគ្រុនជាប្រចាំបែកញើសស្្អត់នៅពេលយប់ឯជាដើមលាក់អានេះជារោគសញ្ញាណាហើយសំខាន់ទៀតខូចត្រង់ទេឆ្អឹងខូចត្រង់ទេឆ្អឹងវាទៅកូមខ្នងវាទៅបាត់បាយណត់បានណាវឹកវេឆ្អឹងកងខ្នងអីចឹងទៅហើយនឹងប៉ះពាល់ប្រព័ន្ធប្រសាទគូក្បាលដែលនាំឲ្យមនុស្សនោះណាទៅជាគេហៅថាការយល់ដឹងឬក៏ថាងៀនដឹងហ្នឹងគឺថាវាខ្វះ បាទខ្វះញៀនដឹងនឹងដូចវាមួយក្រុមបែរចង់និយាយយ៉ាងហ្នឹងបាទឥឡូវយើងនិយាយមូលហេតុទៅមូលហេតុបានយល់ហើយជំងឺហ្នឹងណាបាទមូលហេតុហ្នឹងគឺថាជំងឺរបេងចាំងកើតឡើងនៅពេលដែលមនុស្សឆ្លងមេរោគរបេងហើយមេរោគនោះចាក់ចេញពីសួតចូលទៅក្នុងឈាមទៅកាន់ឈិងណាជាពិសេសឈិងកងខ្នងនិងសលាហើយឈិងវែងវែងឃើញទេធម្មតាមេរោគមួយឈ្មោះហៅថាមីកូបាក់តេរីម ណ៎យើងបិសាបិសាអង់គ្លេសហៅដមីកូបាក់តេរីមបារាំងនឹងកុំខុសគ្នាមីកូបាក់តេរូមនឹងណ៎ជាប្រភេទមេរោគដែលដែលយើងឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់តាមរយៈការប៉ះពាល់តាមរយៈផ្លូវដង្ហើមណ៎ឧបមាថាមនុស្សនឹងមានជំងឺរបេងអញ្ចឹងទៅយើងក៏꾜តកដាស់꾜តក្អឬក៏꾜តប្រើប្រាស់ឧបករណ៍អីផ្សេងៗអញ្ចឹងទៅហើយយើងក៏បោះជាមួយនឹងអាទឹកសម្បោទឹកຫມាត់ហើយយើងយកមកញីនៅຫມាត់នៅចមោះបើកចូលទៅដល់ទៅ បើសិនវាបើចូលនឹងវារលចូលទៅក្នុងស៊ូតហ្នឹងវាទៅក្នុងស៊ូតដល់ទីជ្រៅអាហ្នឹងវាបកកបញ្ហានៅដំណឹងបដោយហ្នឹងធ្វើឲ្យកើតមានជំងឺរបេងស៊ូតប៉ណ្ណោះរបេងឆ្អឹងនេះពេលខ្លះវាអត់ចូលទៅក្នុងស៊ូតវាចូលក្នុងឈាមណាដោយសារស៊ូតហ្នឹងចាប់យកណែអុកស៊ីហ្សែនណែចាប់យកអុកស៊ីហ្សែនអញ្ចឹងជួនកាលវាដល់ទៅមេរោគហ្នឹងហើយអឺមេរោគហ្នឹងវាអាចជ្រួលទៅជ្រាបចូលទៅក្នុងឈាមហ្នឹង អីនាំទៅកាន់កលែងផ្សេងផ្សេងជាពិសេសតើកាលណាចូលក្នុងឈាមវាឆ្លៀតចូលក្នុងឆ្អឹងហើយហ្នឹងមេរោគហ្នឹងបាទចូលក្នុងឆ្អឹងវាធ្វើទុកហើយណាអញ្ចឹងអាហ្នឹងមេរោគតមួយទេបើនិយាយទៅមេរោគតមួយនេះគឺមេរោគរបែងសួតហើយរបែងឆ្អឹងមេរោគជាមួយគ្នាបាទវាគ្រាន់តែថាវាមិនចូលទៅសួតវាចូលក្នុងឆ្អឹងណែចូលក្នុងឆ្អឹងវាតាមឈាមហើយតាមឈាមតាមរយៈការយើងសរុបចូលទៅដូចគ្នាណាសរុបចូលតាមផ្លូវនឹងហើយមកដូចគ្នាឃើញទេ បាទអញ្ចឹងអានឹងចង់ពន្យល់ជូនពីពីមូលហេតុដែលបង្កឲ្យមានជំងឺរបេងបាទរបេងឆ្អឹងហ្នឹងគឺដោយសារមេរោគនឹងដដែលណាបាទអឺមេរោគហ្នឹងគឺវាសរុបចូលក្នុងឈាមអញ្ចឹងទៅហើយក៏វាបាទវាទៅបំផ្លាញឆ្អឹងរបស់យើងបំផ្លាញឆ្អឹងរបស់យើងបាទសញ្ញាដែលវាឲ្យហ្នឹងវាយូរដែរវាមិនភ្លាមភ្លាមទេមិនតែចូលទៅប័យបហាទៅរំមើលតែវា មានកម្លាំងបកបកធម្មតានៅក្នុងរាងកាយរបស់យើងនីមួយៗមេរោគដែលចូលទៅវាត្រូវឆ្លងកាត់នៅឆ្មាំការពារជាទូទៅណាមេរោគដែលចូលទៅក្នុងខ្លួនហ្នឹងវាត្រូវឆ្លងកាត់ឆ្មាំការពារហើយអញ្ចឹងបើសិនឆ្មាំនោះនេះគឺថាទុនខ ساوي អឺមេរោគហ្នឹងអាចឈ្នះហើយតែអាចឈ្នះទៅវាចូលទៅបំផ្លាញវាអាចទៅបកកលបកកូនចៅអីច្រើនវាទៅបំផ្លាញតែបើសិនឆ្មាំនោះខ្លាំង ណែអត់ងាយទេអានឹងអត់ងាយអត់ងាយអត់ងាយបកកំណត់បានទេអត់ងាយបកបកកើតកូនចៅបានទេហ្នឹងឧទាហរណ៍បើសិនឆ្មាំនោះខ្លាំងអញ្ចឹងហើយបាននៅក្នុងគោលការណ៍សុខភាពគេឲ្យយើងម្នាក់ម្នាក់ហ្នឹងគឺថាពង្រឹងប្រព័ន្ធការពារដែលយើងហៅថា immune system របស់យើងនោះឲ្យខ្លាំងហ្នឹងក្នុងក្នុងគោលការណ៍សុខភាពម្នាក់ម្នាក់ទៅពង្រឹងប្រព័ន្ធការពារតាមរយៈនៃតាមរយៈការប្រើប្រាស់ផលិតផលបានបានបើมันអាចនឹង មានប្រព័ន្ធការពារប្រកែដែលយើងអត់មានអីទៅជួយទេតោះយើងប្រើប្រាស់បានបានបានបើយើងមិនប្រើប្រាស់អានឹងគ្មានអីទៅពង្រឹងប្រព័ន្ធការពារកើតទេណាចង់ពយលជូនចឹងហើយចឹងមេរោគដែលចូលទៅនឹងវាត្រូវឆ្លងកាត់ដំណាក់កាលច្រើនត្មងវាធ្វើទុកយើងនឹងក៏ត្រូវយូរដែរដូចជាមេរោគរបែងឆ្អឹងចេដើមបាទយ៉ាងតិចក៏ចូលមួយខែ2ខែ3 4 5ខែខ្លះចូលយូរហើយក៏អាចធ្វើទុកបានដែរ ដោយសារអីដោយសារវានៅទុបទល់ជាមួយនឹងឆ្មាំនឹងបានប៉ណ្ណនៅថ្ងៃណាមួយគ្រឹបណាប្រធានតេនៅក្នុងរាងកាយនឹងធ្លាក់ចុះគ្រឹបវាបកកោបញ្ហាបដោយនេះហ្នឹងចឹងណាបាទជំរាបសួរដល់តែតេជគុណរបស់យើងណាបងឯកវួនបាទបាទអញ្ចឹងស្ដាប់ឲ្យទាន់ណាមេរោគរបែងឆ្អឹងហ្នឹងគឺវាស្រូបចូលតាមផ្លូវដង្ហើមដូចគ្នាអញ្ចឹងការប៉ះពល់ការស្រូបចូល តាមរយៈទឹកមាត់តាមរយៈទឹកសាបោឬក៏ទឹករងៃផ្សេងផ្សេងឬឈាមអីចឹងទៅណាបាទបើឈាមយើងមិននេះទេអានឹងដល់ប៉ះពលឬបញ្ចូលឈាមចូលអីប៉ុន្តែភាកច្រើនគឺតាមផ្លូវហ្នឹងអាតាមផ្លូវក្អកតាមផ្លូវផ្ដាសាយតាមផ្លូវកណ្ដាស់អីហ្នឹងអានឹងអានឹងភាកច្រើនហ្មងអញ្ចឹងបានយើងទៅមើលអ្នកជំងឺរបេងអីយើងត្រូវពាក់ម៉ាស់ពាក់អីឲ្យបានត្រឹមត្រូវណាមិនមែនចេះតែប្រហែសទេណាអញ្ចឹងហើយបានជំងឺរបេងនេះ យើងដឹងហើយបើថាកើតក្រុមគ្រួសារណាឆ្លងតគ្នាស៊ូពូជហើយមូលហេតុដែលឆ្លងតគ្នាស៊ូពូជហ្នឹងដោយសារអីដោយសារតែចូលបើនៅជាមួយគ្នាមនុស្សមិនផ្ដាសាយមនុស្សមិនក្អកបាទហើយតែក្អកទៅវាមិនទល់មុខគ្នាមិនឃើញអាការនិយាយអាការក្អកអាការក្តាស់ហ្នឹងវាមិនទល់មុខគ្នាហើយតែទល់មុខគ្នាវាមិនឆ្លងណែมันយូរមិនឆាប់វាត្រូវឆ្លងមិនឆ្លងឥឡូវហ្នឹងក៏ឆ្លងស្អែកមិនឆ្លងស្អែកក៏ឆ្លងខានស្អែកមើលវាអញ្ចឹង យើងអាចគិតរួចបានបាត់ផ្លេនផ្លេនហ្នឹងអញ្ចឹងអត្រានៃការចំឡងពីម្នាក់ទៅម្នាក់ហ្នឹងគឺថា99.5%បើនៅជាមួយគ្នាហ្នឹងអឺតរតែមនុស្សហ្នឹងនៅឆ្ងាយពីគ្នាហើយពាក់ម៉ាស់ពាក់អីទៅតាមទៅបាទអញ្ចឹងណាស្ដាប់ឲ្យទៀងអញ្ចឹងមូលហេតុបកកគឺជាប្រភេទជំងឺរោគនេះកើតឡើងនៅពេលដែលមនុស្ស ឆ្លងមេរោគរប្រែងមេរោគមីកូបាក់តេរីមណាមេរោគនឹងអាញ់ហើយមេរោគនឹងចាក់ចេញពីសួតចូលទៅក្នុងឈាមហើយទៅកាន់ឈើងកងខ្នងនិងនិងស្លាកនិងឈើងវែងវែងណាបាទសួរថាតើត្រូវព្យាបាលរបៀបម៉េចឥឡូវចូលដល់ដឹងហ្នឹងដឹងពីមូលហេតុដឹងពីរោគសញ្ញាណាដឹងពីភិនភាពលក្ខណៈនៃជំងឺណាយើងដឹងហ្នឹងបើនឹងសួរថាចោះព្យាបាលរបៀបម៉េច ភៀបាលអឺទៀមទាអោសត់ណាហ្នឹងព្រោះមេរុមេរុគឺអឺទៀមទាទៀមទាអោសត់ណាហើយមានបងអាចមឿនសុទ្ធតែមាន Elkan Spirulina មានណាមានបាទមានបើឡូវឡើងថ្លៃហ្នឹងណាបាទអញ្ចឹងចង់បញ្ជាក់ជូនបងប្អូនបងប្អូនឲ្យជ្រាបអញ្ចឹងណាអញ្ចឹងនិយាយថាពពុះមេរុហ្នឹងទាល់តែអោសត់បានបានណាអោសត់ ពន្តែកម្លាំងអសុទ្ធនឹងក៏ត្រូវតែមានជំនួយពីកម្លាំងរបស់រាងកាយនឹងដែរពីសមត្ថភាពរាងកាយនឹងដែរឬក៏ពីប្រព័ន្ធការពាររបស់រាងកាយដែរបន្តទៅរួចបើមិនអញ្ចឹងទេវានៅតែក្នុងសាច់រឿងដូចនឹងជំងឺរបេញសួតអញ្ចឹងបាទមានន័យថាបើយើងប្រើប្រាស់អសុទ្ធនឹងតល់លើប្រព័ន្ធការពារយើងនឹងខ្លាំងដែរបើវាឆាប់ជាតែបើសិនក្នុងករណីប្រព័ន្ធការពារយើងធ្លាក់ចុះអានឹងក៏អត់ងាយដែរ ពីពួកកាយាជា២ជំងឺណាមួយដូចខ្ញុំបានលើកឡើងកន្លងមកអញ្ចឹងថាវាពឹងអាស្រ័យទៅលើកម្លាំងឧស្សុទ្ធនឹងមួយហើយនិងកម្លាំងរបស់រាងកាយនឹង២កម្លាំងរបស់រាងកាយនឹងគឺឆ្មាំក្នុងរាងកាយនឹងប្រកាយនឹងអីយល់ទេបើសិនឆ្មាំក្នុងរាងកាយនឹងអត់ប្រកាយអានឹងត្រូវរួយទេអញ្ចឹងហើយបានយើងនៅតែទៀមទាអញ្ចឹងណាយើងអត់ចោលទេនៅតែទៀមទាអំពីគេហៅថាណែកម្លាំងរបស់រាងកាយទាំងដែរ អញ្ចឹងអុសត់ដែលយើងត្រូវប្រើប្រើទៅអាហ្នឹងអាចប្រើ6ខែទៅយូរជាងហ្នឹងណាដោយថ្នាំរបេងដោយមានពពោះអឺអឺអាយសូនិ ઝા ឌីតឯយ៉ាងទៅឬក៏រីហ្វាមពីស៊ីនឯយ៉ាងឬក៏ពីរ៉ាសីណាមីតឯយ៉ាងជាដើមឡាក់អាហ្នឹងពពោះថ្នាំរបេងហ្នឹងគ្រូពេទ្យរបេងគេឲ្យហើយរបេងឆ្អឹងហ្នឹងគេត្រូវប្រើអីមើលឈាមមើលកំហាកមើលអីឯយ៉ាងទៅណា តាមតាដានឹងតដាលបន្តែអ្វីដែលខ្ញុំចង់លើកឡើងឲ្យបងបងប្អូននៅបានជ្រៀបនឹងវាមានអ្នកដែលប្រើហើយនៅតែមិនជាអញ្ចឹងបាទមានមានមានជួបច្រើនអ្នកដែលមានជំងឺរបេងឆ្អឹងហ្នឹងណាហើយអត់ជាទេហ្នឹងគាត់មិនដល់មិនទាន់ដល់ឋានៈខូចទ្រងត្រីឆ្អឹងឯងគាត់ណឈឺចុកចាប់ក្នុងឆ្អឹងប៉ុន្តែដាក់ថ្នាំវាអត់ជាវាអត់ជាហ្នឹងនៅខាងนอกនៅនៅប៉ៃអឺនៅខាងឯតាំងគោក៏ នៅនៅខាងម្ដុំបងឯកវឿនហោះហ្នឹងណែតាំងគោកបារាយកំពង់ធំហើយទីម្ពុតហ្នឹងបានប្រើប្រាស់ផលិតផលហ្នឹងជាទៅកាត់ហ្នឹងណែរបែងឆ្អឹងហ្នឹងនៃក្រុមគ្រូពេទ្យជាកូនចៅរបស់ក្រុមគ្រូពេទ្យណែជាដុកទ័រ ប៉ុន្តែអញ្ចឹងហើយបើខ្ញុំជំរាបជូនថាជំងឺទាំងអស់ហ្នឹងទាល់តែយើងដឹងដឹងហើយយើងចង់និយាយថាយើងមិនមិនមិនចោលអសុទ្ធទេអសុទ្ធគេប្រើយ៉ាងម៉េចប្រើតាមធម្មតាប៉ុន្តែអ្វីដែលចង់លើកឡើងគឺថាត្រូវពង្រឹងសមត្ថភាពរាងកាយណាឲ្យខ្លាំងដូចគ្នាអញ្ចឹងពីព្រោះការជៀសពីជំងឺអាហ្នឹងវាเตรียมទីសមត្ថភាពរបស់រាងកាយមកផ្នែកធំប៉ុន្តែអ្នកដែលអត់ជៀសភ័យច្រើននោះដោយសារតែគាត់ពឹងតែទៅលើកម្លាំងអសុទ្ធសុទ្ធសារទៅទេ បាទដល់ចឹងអារាងកាយនេះអាសមត្ថភាពរាងកាយនេះវាអត់មានចង់និយាយថាវាធ្លាក់វាអត់មានប្រព័ន្ធការពារនឹងខ្លាំងវាអត់មានគេហៅថាអวัยวะដែលជាជំនួយឲ្យរាងកាយនឹងប្រកែដល់អញ្ចឹងទៅវាធ្លាក់ចុះហើយដល់ធ្លាក់ចុះវាងាយជាណាបើទូបីថាវាជាក៏វាយូរដែរណាក៏វាយូរដែរណាអាហ្នឹងឯងតែចង់បើយល់ជូនអញ្ចឹងណាបាទឧបមាថាវាត្រូវការពេលយូរយ៉ាងទៅតាមជា អីបើសិនមានប្រព័ន្ធរាងកាយប្រកែអានោះគឺឆាប់ជាញ៉ាំវាឆាប់ត្រូវអញ្ចឹងហើយបានយើងត្រូវយល់ណានៅក្នុងជំងឺមួយមួយណាបាទហើយដូចនេះបានយើងត្រូវតែប្រើប្រាស់ផលិតផលជំនួយឲ្យมันជំទាស់ជាមួយនឹងអសតទេបងបងប្អូនលោកតាលាយព្រឹត្តដែលមានជំងឺរោគបេងឆ្អឹងក៏ដោយរោគសួតក៏ដោយណាដែលកំពុងប្រើអសតហ្នឹងអត់ជំទាស់ជាមួយនឹងអវ័យដែលខ្ញុំបាទលើកឡើងនឹងទេគឺថាយើងត្រូវប្រើជំនួយជំនួយហ្នឹងអវ័យដែលត្រូវប្រើ ផលិតផលនេ them, ះបាទ ஸ்பிர ូលីណា ማ ကာអានឹងផ្នែកអាហារប៉ុន ஸ்பிர ូលីណា ማ ကာចាំបាច់ត្រូវប្រើហ៎បាទចាំបាច់ត្រូវប្រើអានឹងសម្រាប់អឺជួយឲ្យលំនឹងទៅដល់រាងកាយទៅមូលឲ្យកោសិកាទាំងឡាយនឹងគឺប្រកែនិយាយចាំថាដើម្បីពង្រឹងសមត្ថភាពរាងកាយនៅខាងហ្នឹងទីមួយត្រូវប្រើផលិតផលជាងហ្នឹងត្រូវប្រើទី2អ្វីដែលត្រូវប្រើទៀតគឺពពួកវីតាមីន C Easter C we dim say នេះគឺចាំបាច់ជួយជួសជុលនៅកន្លែងរលាកភាកច្រើនដោយបានលើកឡើងចឹងមេរោគរបេងហ្នឹងក៏ដូចជាមេរោគមួយចំនួនធំហ្នឹងច្រើនបកកោការរលាកអញ្ចឹងដល់បកកោការរលាកវាទៅរលាកឆ្អឹងវាទៅជារលាកសាច់ដុំវាទៅជារលាកស្លាកហើយដូចនេះហើយបានយើងត្រូវប្រើដើម្បីប្រឆាំងទៅការរលាកឃើញទេអាហ្នឹងយើងអត់ចោលទេដែលយើងត្រូវប្រើណោះអាចាំបាច់ទៅប្រើបន្ថែមទៀតគឺអុកស៊ីសែនអុកស៊ីសែននេះប្រើដើម្បីសម្ដៅទៅជួយទប់ស្កាត់មេរោគ នៅអ្វីដែលយើងត្រូវប្រើដើម្បីជួយទប់ស្កាត់មេរោគពីពួកមេរោគរបេងក៏ព្រមទាំងមេរោគផ្សេងផ្សេងភ្នាក់ច្រើនគឺមេរោគបកកការរលាកមួយចំនួនធំគេហៅថាមេរោគដែលមិនត្រូវការអុកស៊ីហ្សែនអញ្ចឹងកាលណាយើងបដលអុកស៊ីហ្សែនឲ្យបានគ្រប់គ្រាន់មេរោគនោះគឺថាវាថមថយអ្នកអញ្ចឹងបានចាំបាច់ត្រូវប្រើទាំងមេរោគរបេងឆ្អឹងមេរោគរបេងសួតហ្នឹងគឺត្រូវប្រើហើយនឹងរលាកផ្សេងផ្សេងទៀតបាទខ្ញុំបាទសូមណែនាំមួយទៀតគឺកាល់ស្យូមដែលត្រូវប្រើបន្ថែម Calcium <laughs> នេះប្រើដើម្បីអីដើម្បីជួសជុលឆ្អឹងពីព្រោះមេរោគហ្នឹងក៏វាវាយប្រហារទៅលើឆ្អឹងដែរបាទប៉ុន្តែជួសជុលបានហ្នឹងវាអាស្រ័យលើអញ្ចេះទេណាប្រយ័ត្នតែទុកឲ្យដល់ដូចខ្ញុំនិយាយថាវាយវេរឆ្អឹងអស់ឯងអត់អាចទេអាហ្នឹងអូបាទបើសិនក្នុងករណីមានលុយច្រើនអាហ្នឹងគេទៅវះកាត់ឆ្អឹងអឺថែមថយប៉ះបើឆ្អឹងអីទៀតអាហ្នឹងគឺរឿងច្រើនណាបាទអាហ្នឹងបើសិនក្នុងករណីមានលុយច្រើនឲ្យទុករហូតទៅដល់ខូចឆ្អឹងហើយអាហ្នឹងចាប់ហើយ ចប់ហើយទូបីផលិតផលអានឹងអីក៏លេងលេងឧបមាថាជាពិសេសខ្ញុំខ្ញុំជម្រាបជូនថាឆ្អឹងកងខ្នងនេះអាឆ្អឹងកងខ្នងឧបមាថាឥឡូវទប់អស់វាវាបាក់វាវាអញ្ចឹងឧទាហរណ៍វាវាអញ្ចឹងអាចអាចទៅជួសជុលឲ្យត្រង់ឡើងវិញបានទេអានេះខ្ញុំនិយាយនេះក្នុងករណីដែលវាមិនតន់ដល់ធ្នាក់ទៅខូចឆ្អឹងទៅមូលហើយបើសិនតែខូចបាក់បែកហើយអានឹងគឺចប់សេរ៉ូហ្មងរស់នៅមួយជីវិតនឹងបកាបដោយ ណែបើថាក ோம் នៅចឹងរហូតអត់អាចងាកចេះបានធម្មតាអីឃើញខ្ញុំអាចងាកឆ្វេងស្ដាំអីចឹងហូហែបាត់បានដោយសារអីដោយសារឆ្អឹងកងវានៅល្អវាអត់ទៅទៅរងពីជំងឺរបេងឆ្អឹងហើយបើមិនរបេងឆ្អឹងអូមកថាបើឆ្អឹងហ្នឹងវាយទៅចេះអាហ្នឹងទៅចឹងហើយណែដើហ្នឹងវាអៀងខ្លួនចឹងតរូតហើយអត់មានណាបើថាអោនអោនចូលចេះអាហ្នឹងអោនរូតដែរបើថាអេនអេនចេះរូតណែព្រោះអាឆ្អឹងកងហ្នឹងវាវាវាខូចឌីសហើយវាស្រុតវាខូចឌីសដល់ចឹងទៅ វាអត់មានបាត់បែនអីបានទៀតទេអានឹងចង់បិយលជូនអញ្ចឹងអញ្ចឹងក្នុងករណីដែលយើងទុកដល់កម្រិតហ្នឹងអានឹងគឺចប់ចប់ហើយហើយអត់មានអីកែកើតទេអឺតាមវិជាសាស្រ្តលើគេអាចនឹងបើក្នុងករណីលបែងឆ្អឹងអញ្ចឹងហើយមានលុយច្រើនណ่ะនឹងគេអាចគេអាចកែគុណដោយថាជួយស្រួលដល់ឆ្អឹងតាមរយៈការវះកាត់អីអញ្ចឹងណាបើមិនងាយទេមិនងាយទេមកបាទបើនិយាយឲ្យងាយមកងាយទេ ចឹងផលិតផលដែលគួរប្រើខ្ញុំបាទណែនាំផលិតផល4មុខហ្នឹងហើយមួយទៀតគឺខ្ញុំអត់បាននិយាយមកបង្ហាញអាហ្នឹងបើមានផលិតភាពទៀតទឹកដោះគោដំងណាទឹកដោះគោដំងមួយទៀតការប្រាវប្រាស់ទឹកដោះគោដំងគេហៅថា IG6 អាហ្នឹងវាជួយនៅក្នុងការពង្រឹងសមត្ថភាពរាងកាយឲ្យប្រកបផងហើយវាជួយទៅលើអាអឺគេហៅថាឆ្អឹងហ្នឹងឲ្យលូតលាស់បានល្អផងព្រោះទឹកដោះគោដំងហ្នឹងក៏មានឆ្អឹងដែរណាក៏ជួយបើកឆ្អឹងដែរណា បាទអញ្ចឹងឥឡូវខ្ញុំបတ်សុំបច្ចៈជូនប៉ុណ្ណឹងហើយនឹងមួយទៀតទឹក ক্লো រ៉ូហ្វីលដែរទៅបើមានលັດតិភាពយើងប្រើទៅមិនខុសទេព្រោះអានេះជួយទៅលើផ្នែករលាកផងហើយនឹងផ្នែកនៃលៀងតម្រង់នោមលៀងឈាមលៀងអីជួយគ្នាអញ្ចឹងណាវាមិនខុសទេអាស្រ័យលើលັດតិភាពប៉ុន្តែផលិតផលដែលចាំបាច់ចោលមិនបានគឺ4មុខហ្នឹងអានឹងចាំបាច់ចោលមិនបានឯទៅប្រើ4មុខហ្នឹងណាគឺមាន ஸ்ப ីរូលីណាម៉ាកាវីតាមីន C ហើយនឹងកាល់ស្យូមហើយនឹងនៃនៃអុកស៊ីហ្សែន ណាស់នឹងចាំបាច់ទៅប្រើណាបាទអញ្ចឹងនឹងចង់បកយល់ជូនបងបងប្អូនឲ្យបានជ្រាបតកតងនឹងជំងឺរបេងឆ្អឹងបាទអញ្ចឹងរបេងឆ្អឹងគឺចាប់ប៉ុណ្ណឹងឯងណាជាជំងឺដែលបកឡើងដោយមេរោគរបេងប៉ុន្តែផ្ដាំខ្ញើមេឋានពេទ្យអត់ចោលទេណាយើងលេបធម្មតាអាហ្នឹងបើសិនឫសិទ្ធិរបស់ក្នុងកពុងទៅលេបថ្នាំពេទ្យលេបតើប៉ុណ្ណាវាអញ្ចេះក៏ឡងមកវាមានអ្នកលេបឲ្យវាអត់ជាលេបឲ្យវានៅអញ្ចឹងដោយរបេងសួតអញ្ចឹងដូចនេះដែរ လေ ভাই នៅតែចោតទៅលើសុខភាពនឹងរាំរៃមិនឈប់មិនឈរណាក្លាសក ோம் រីងរៃបាយមិនបានអស់កម្លាំងកំហៃនេះគឺនៅចោតអាកន្លែងហ្នឹងហ่ะអញ្ចឹងហើយបានថាបើសិនអ្នកដែលគាត់ឈឺហើយនៅចោតអាបញ្ហាហ្នឹងនឹងអញ្ជើញមករោក្រុមហ៊ុន NBC អញ្ជើញមករោក្រុមហ៊ុន NBC ហើយជឿជាក់អាចជួយបានណាឧទាហរណ៍ថាប្រើដូសនោះវា complete dose ណាអាដូសហ្នឹងប្រើចាប់សពក្រុមអស់ហើយណា6ខែ ធម្មតារបែងឆ្អឹងហ្នឹងក៏ត្រូវ6ខែឬក៏លឺហ្នឹងរបែងសួតក៏អញ្ចឹងត្រូវប្រើដូចគ្នាអញ្ចឹងបាទអញ្ចឹងហើយបើសិនក្នុងករណីប្រើហើយនៅតែមិនទាន់បានលទ្ធផលអានឹងមករកក្រុមហ៊ុន ABC ឬក៏យើងយល់ហើយក៏ប៉ុន្តែយើងចង់ដូចថាប្រើដើម្បីទប់ជាមួយនឹងអសុទ្ធនឹងផងដើម្បីកុំឲ្យវាធ្វើទុកពេកហើយម្យ៉ាងធ្វើឲ្យរាងកាយរឹងមាំហើយក៏ជួយឲ្យឆាប់ជាអានឹងក៏ប្រើផលិតផលបំពេញមេញដូចគ្នាណា បាទអញ្ចឹងបងប្អូនៗទាំងអស់ដែលកំពុងទស្សនាណាបើសិនក្នុងករណីដោះស្រាយបញ្ហាសុខភាពតាណាមិនតាន់ចេញគុំភ្លេចអញ្ជើញមករោក្រុមហ៊ុន EBC ណាខ្ញុំបាទតំណាងក្រុមហ៊ុន EBC ផ្ទាល់គឺមានជំនឿជឿជាក់ថាអាចជួយបានរាល់បញ្ហាសុខភាពណាដែលដោះស្រាយអត់តាន់ចេញបាទអញ្ចឹងឥឡូវនេះរបេញឆ្អឹងសុំចាប់ប៉ិណាហើយនៅវគ្គក្រោយទៀតយើងនឹងមានរបេញរបេញកូនកដោអឺភាសាអង់គ្លេសហៅថា Limnodes tuberculosis ណាโรបែងកូនកដោណាដែលលើណាโรបែងកូនកដោโรបែងកូនកដោនេះកើតអាពកកសងខាងនេះណាពកកពកឃ្លីអីចឹងទៅអាហ្នឹងហៅโรបែងកូនកដោណាប៉ុន្តែអាโรបែងកូនកដោហ្នឹងណាជួនកាលវាច្រឡំជាមួយជំងឺមហារីកទៀតណាអាហ្នឹងទៅយល់អញ្ចឹងហើយបានថាមិនមែនជាโรបែងកូនកដោទាំងអស់ឯងពេលខ្លះវាជា cancer ណា cancer អ ah, ា lymph node cancer មហារីកកូនកដោហ្នឹងទៀតក៏មានដែរ បាទដែលហៅថាមហារីកក៏ពេញទឹកណាអានឹងវែកក្រោយអញ្ចឹងអាចអញ្ជើញទស្សនានៅវែកក្រោយទៀតណាគេបាននឹងធ្វើការពន្យល់បង្ហាញនៅជំងឺរបៃកូនកដោហ្នឹងនៅវែកក្រោយទៀតបាទអញ្ចឹងសូមអរគុណហើយកុំភ្លេចជួយ share video នេះតតគ្នាផងជាពិសេសអ្នកដែលនៅក្នុង YouTube បាទដែលបានមើល YouTube ជួយ share តតគ្នាណាដើម្បីឲ្យមិត្តភ័ក្តិបងប្អូនអីហ្នឹងគាត់យល់គាត់ដឹងពីព្រោះពេលខ្លះគាត់មានជំងឺប៉ុន្តែមិននឹងទៅដោះស្រាយអីណាដែលជាសក្តីទុកចិត្ត បាទព្រោះគាត់ដើរខុសដើរខុយទៅរອບរយដងទៅហើយដល់អញ្ចឹងវាយូរទៅលាខ្លាចណាដល់លឺសូណែនាំបញ្ញុលហ្នឹងក៏មិនតាន់ជឿជាក់ដែលជួបពិតប្រកបហើយក៏លែងជឿជាក់ដែរក៏មានណាអញ្ចឹងសំខាន់អាយុដែលជឿមិនជឿមិនមិនចោតតែចោតសំខាន់មានចំណេះដឹងណាអញ្ចឹងជួយแชร์តតគ្នាបាទសូមអរគុណហើយសូមជំរាបលាប៉ិនជួបគ្នានៅប្រធានបတ်ក្រោយទៀតគឺលបេងកូនកណ្តោនឹងឯងបាទ